ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងមានមុខម្ហូបថ្មីទៀតហើយគឺញ៉ាំមីសួរអញ្ចឹងនេះគឺជាបន្លែមុខម្ហូបរបស់យើងណាបងប្អូនគ្រឿងផ្សំរបស់យើងគឺមានបកាមានទឹកប្រហុកមានម្ទេសមានអីចឹងណាបងប្អូនដូចដែលក្នុងវីដេអូបង្ហាញអញ្ចឹងអូខេអញ្ចឹងទៅមុខទៀតយើងមកចិត្តបន្លែទាំងអស់គ្នាបន្លែដែលឆ្ងាញ់ជាងគេគឺស្ពៃក្តោបហ្នឹងឯងបងប្អូនចំពោះមុខម្ហូបនេះណាអញ្ចឹងហើយនេះគឺជាបន្លែសំខាន់ជាងគេអ្វីដែលអាចខ្វះបានគឺក្រូចឆ្មាមិនថាញ័របុកល្ហុងឬក៏ភ្លីអីទេបងប្អូនក្រូចឆ្មាគឺជាតួអង្គសំខាន់ជាងគេបងហើយនេះយើងក៏ចិត្តបន្លែតទៀតសាច់របស់យើងមានប្រហិតមានប៉ាតេហើយប៉ាតេឆ្ងាញ់ហើយក៏ជាស្រ័យដល់បងប្អូនអ៊ីស្លាមដែរបើសិនជាគាត់ឃើញវីដេអូនេះបន្តមកទៀតយើងក៏ចាប់ផ្ដើមស្រស់បន្លែចំពោះបន្លែទាំងអស់នេះបងប្អូនស្រស់តែបន្តិចបានហើយកុំយូរពេកខ្លាចរកវិភ័យអត់ឆ្ងាញ់ណាអធិស្ឋានសាច់យើងក៏មានបកាដែរបងប្អូនខ្ញុំភ្លេចហើយចំពោះប៉ាតេនិងប្រហិតបងប្អូនកុំភ្លេចស្រស់ដែរដើម្បីអនាម័យក្នុងការញ៉ាំរបស់បងប្អូនអញ្ចឹងកុំភ្លេចស្រស់ផងហើយយើងក៏បន្តស្រស់មីសួរនិងស្ពៃពណ៌ស្វាយស្ពៃក្តោបណាបងប្អូនចាហើយនេះគឺជាសមិទ្ធផលបន្លែរបស់យើងមិញណាឃើញស្អាតបាតចឹងណាកុំឲ្យឃើញ behind the scene ទេសោះណាចឹងដំបូងគេគឺយើងដាក់ម្ទេសបន្ទាប់មកទៀតគឺយើងដាក់ទឹកប្រហុកអ្វីដែលពិសេសគឺទឹកត្រីបន្ទាប់មកទៀតគឺយើងដាក់ស្ករត្នោតឬក៏ស្ករសក៏បានដែរបន្ទាប់មកទៀតគឺយើងច្របាច់ក្រូចឆ្មាហើយចាប់ផ្ដើមកូរឲ្យសព្វខ្លាយទៅជាល្បាយតែមួយនៅពេលដែលកូរសព្វគ្រឿងហើយគឺយើងចាប់ផ្ដើមដាក់ប៉ាតេចូលតិចច្រើនតាមចំណង់ចំណូលចិត្តហើយយើងចាក់ប្រហិតចូលហើយក៏ចាក់បង្គាចូលដូចគ្នាការងារបន្ទាប់គឺអត់មានអីក្រៅពីកូរឲ្យចូលគ្រឿងទេនៅពេលដែលយើងកូរសាច់ចូលគ្រឿងអស់ហើយយើងក៏ចាប់ផ្ដើមដាក់បន្លែចូលចឹងបន្លែយើងដូចដែលបានបង្ហាញពីខាងដើមចឹងណាយើងដាក់បន្លែទាំងអស់ចូលទៅក្នុងចានទៅយើងក៏ច្បល់គ្រឿងទាំងអស់ចូលគ្នាឲ្យចូលជាតិហើយយើងក៏ចាប់ផ្ដើមដាក់មីសួរចូលខ្ញុំមកយល់អ្នកកំពង់ចាមគេហៅនឹងតាំងហ៊ុនហើយខ្ញុំអ្នកបាត់ដំបងហៅមីសួរប្រកែកគ្នាចូលឡើងប៊ីវាយគ្នាទៅអូខេ final look បន្ទាប់ពីយើងកូរវឹកហើយនេះគឺជាសមិទ្ធផលនៃការកូររបស់យើងគឺបានចេញជារូបរាងហើយចា៎ឃើញរូបរាងអញ្ចឹងមែនណាតែឆ្ងាញ់សាហាវអស់ពីចានណាលីងចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូន